ដុំ Wi-Fi ប្រើ SIM នេះនឹងយើងអាចដាក់បាន SIM គ្រប់ប្រព័ន្ធ Smart Cell Card Smartphone អញ្ចឹងមួយឈុតវាមានដុំហ្នឹងអញ្ចឹងពេលយកមកដាក់ SIM ចូលប្រឡោះនេះមកអានេះខ្ញុំប្រើតេស្ត SIM Smart យើងអាចយកដោតជាមួយនឹងព្រីភ្លើងផ្ទាល់ក៏បាន Power Bank ឬក៏ Computer ក៏បានដែរចឹងពេលយើងដោតត្បូងទៅវាចេញភ្លើងក្រហមអញ្ចឹងហើយអញ្ចឹងដោតទុកវាមកសធុបទៅវានឹងចេញភ្លើងខៀវហើយចឹងលើវាចេញភ្លើងខៀវហើយយើងអាចភ្ជាប់ជាមួយទូរស័ព្ទយើងបានអញ្ចឹងយើងចូលទៅទូរស័ព្ទយើងបើកកន្លែង setting យើងចូលកន្លែង setting ហើយចូលកន្លែងពាក្យ Wi-Fi មកហើយចុចបើកវាមកចឹង modem របស់យើងឈ្មោះចាំតិចឲ្យវា load សិនមកដល់របស់យើងឈ្មោះនេះ 4G ខាងលើនេះចុចអាហ្នឹងមកតបមកយើងបំពេញលេខកូដវាមាននៅលើក្រាស់សៀបហើយនេះក្រាស់ណែនាំលេខកូដវាពី1ដល់0ហើយយើងចុចជាន់ហ្នឹងចឹងលើ Wi-Fi យើងជាប់ហើយឥឡូវជាប់ Wi-Fi ហើយឥឡូវយើងទៅបើកតេស្តសាក់មើលចឹងយើងភ្ជាប់ Wi-Fi ហើយយើងបើក YouTube តេស្តសាក់យើងអាចខាបាន speed វាដើរលឿនអាស្រ័យតាម SIM ដែលយើងប្រើ